សួស្តីទាំងអស់គ្នាស្វាគមន៍មកកានភាគទី54នៃរឿងកម្ពុជាសិល្បៈក្បាច់គុនដោយក្នុងភាគនេះត្រូវបានចាប់ផ្ដើមឡើងនៅពេលដែលស៊ូប៉ៃធានគេបានដើរចេញពីធ្លុកឈៀងវិញ្ញាណចកេះរបស់ស៊ូប៉ៃធាននៅពេលនេះហាក់បីដូចជាមិនសូវស្រួលតទៅសោះហើយយើងក៏មិនដឹងនោះទេថាភូស៊ីងគេធ្វើយ៉ាងម៉េចខ្លះចំពោះស៊ូប៉ៃធានការពិភាក្សាមុននឹងប្រជានេះវិញបន្ទាប់ពីឃើញស៊ូប៉ៃធានចេញមកហើយនឹងក៏បានដើរទៅជិតស៊ូប៉ៃធានហើយប្រាប់ថាបន្ទាប់ពីស៊ូប៉ៃធានគេចេញទៅប្រណាំងគេហៅស៊ូប៉ៃធានទៅជួបស៊ូប៉ៃធានគេបានឆ្លើយថាល្អរួចហើយក៏បានតម្រង់ចកេះអីចុះឡើងចុះឡើងហើយដើរទៅមុខត្រង់ភ្លឹងការមកដល់ព្រឹកស្អែកនេះវិញយើងក៏បានឃើញជាមួយនឹងស៊ូប៉ៃធានបានដើរចេញមកមើលទៅស្ងាត់ដូចជាអត់ដងុយជាងការពីយប់មិញជាពិសេសយើងក៏បានឃើញជាមួយនឹងវត្តមានព្រឹទ្ធាចារ្យយន់ម្ដងទៀតដែលជាប្រចាំអ្នកដែលស៊ូប៉ៃធានក៏បានជួយការពិភាក្សាទីម៉ានេះខ្ញុំផ្លេចបាត់ហើយដោយឡែកចៅស្រីរបស់គាត់ក៏បានមកផងដែរគាត់បានឃើញគាត់ភ្លាមស៊ូប៉ៃធានបានសួរទៅកាន់គាត់តើរបួសរបស់គាត់គឺបានជាសះស្បើយហើយមែនប្រកាសថារបួសរបស់ព្រឹទ្ធាចារ្យនៅពេលនេះក៏បានជាសះស្បើយហើយគាត់ក៏ពិតជាអរគុណទៅលើស៊ូប៉ៃធានជាខ្លាំងដែលបានជួយសង្គ្រោះជីវិតគាត់ព្រឹទ្ធាចារ្យគាត់បានដកយកស្លាកបញ្ជាមួយដែលផ្ទុកប្រាក់រហូតដល់10លាននៅនោះប្រកល់វាឲ្យទៅកាន់ស៊ូប៉ៃធានទុកជាអំណោយដែលប្អូននឹងក៏បានសង្គ្រោះជីវិតខ្ញុំប៉ុន្តែស៊ូប៉ៃធានគឺមិនចង់បានអំណោយនឹងនោះទេហើយបើសិនជាលោកតាយល់នឹងគឺចង់អរគុណមកលើខ្ញុំពិតមែនប្រជាគាត់បានប្រាប់ឲ្យស៊ូប៉ៃធាននិយាយមកប៉ុន្តែស៊ូប៉ៃធានគឺបានឲ្យចៅស្រីរបស់គាត់ចេញសិនទៅគឺគេចង់និយាយទៅពីអ្នកលោកតាតែប៉ុណ្ណោះបន្ទាប់ពីនាងបានចាក់ចេញស៊ូប៉ៃធានបាននិយាយទៅកាន់គាត់ប្រកាសថាលោកតាយល់នឹងគឺបានស្គាល់អំពីអត្តសញ្ញាណរបស់ខ្ញុំរួចមកហើយលោកតាយល់នឹងគ្រាន់តែបានលឺអញ្ចឹងហើយនឹងគាត់ក៏ដូចជារៀងភ័យបន្តិចផងដែរហើយគាត់ក៏បានសុំអភ័យទៅស៊ូប៉ៃធានដែលបានសើបអង្កេតស៊ូប៉ៃធានដោយសម្ងាត់អីចឹងទៅស៊ូប៉ៃធានគេមិនប្រកាសអំពីរឿងនេះនោះទេប៉ុន្តែស៊ូប៉ៃធានគេចង់ឲ្យលោកតាយល់នឹងជួយជ្រោមជ្រែងជីវកម្មគ្រួសារស៊ូរបស់គេលោកតាយល់គាត់បានយល់ព្រមយ៉ាងលឿនហើយនៅពេលនេះគាត់ក៏ចង់ទៅសួរសុខទុក្ខមេគ្រួសារស៊ូផងដែរស៊ូប៉ៃធានគេនិយាយតាមចប់ផងលោកតាយល់គាត់បានដើរចាក់ចេញប៉ុន្តែស៊ូប៉ៃធានគឺបានទៅស្ទាក់មកគាត់ប្រាប់ថាមិនចាំបាច់ឲ្យលោកតានឹងគឺប្រួយបារម្ភពេកទេដោយសារទៅស៊ូប៉ៃធានគឺមិនចង់ឲ្យលោកតាយល់គឺលាតត្បាងអំពីរឿងនេះឲ្យតែកែអ្នកដតីបានដឹងហើយជួយទៅដល់ជីវកម្មគ្រួសារស៊ូដោយសម្ងាត់តាយល់គាត់បានឆ្លើយថាគ្មានបញ្ហារួចហើយក៏បានដើរទៅមុខទៀតតាំងពីស៊ូប៉ៃធាននឹងគេមិនតាន់និយាយចប់ផងដូច្នេះហើយនឹងមានអីទៀតស៊ូប៉ៃធានគេបានដើរស្ទាក់មកគាត់ម្ដងទៀតប្រាប់ទៅកាន់លោកតាជួយរកទីតាំងភ្នំលៃជឿឲ្យទៅកាន់គេផងដូចស្ដាប់ដូច្នេះហើយនឹងលោកតាគាត់បានយល់ព្រមទៀតរួចហើយក៏បានដើរទៅមុខទៀតដូច្នេះហើយនឹងស៊ូប៉ៃធានក៏បានដើរទៅតាមលោកតារួចហើយក៏បានអរគុណទៅលោកតាស៊ូប៉ៃធានគឺនៅទៅតាមគាត់ដដែលហើយបានសួរទៅកាន់គាត់តែលោកតាគឺនៅជាប់នៅក្នុងអាណាចក្រវិញ្ញាណប្រយុទ្ធនឹងរយៈពេលប៉ុន្មានឆ្នាំមកហើយដូចស្ដាប់ដូច្នេះហើយនឹងលោកតាគាត់បានឈប់រួចហើយក៏បានប្រាប់ថាមិននិយាយកុហកនោះទេគាត់បានជាប់នៅក្នុងអាណាចក្រវិញ្ញាណប្រយុទ្ធរយៈពេល10ឆ្នាំណាស់មកហើយគឺនៅផ្កាយ5នឹងរហូតដោយបានស្ដាប់លើអញ្ចឹងស៊ូប៉ៃធានបានប្រាប់ទៅកាន់លោកតាថាគេនឹងជួយដកក្ដារឲ្យក៏ដូចជាបើចេញមកសរសេររូបមន្តថ្នាំឲ្យទៅកាន់លោកតាប្រាប់ទៅកាន់លោកតាថារករូបមន្តថ្នាំតាមក្ដារនេះគេបានសរសេរប្រាប់ឲ្យស៊ូប៉ៃធានក៏នឹងធ្វើការចម្រាញ់ថ្នាំឲ្យទៅកាន់គាត់ដើម្បីគាត់គេបានឡើងអាណាចក្រកុំឲ្យជាប់កាំងអញ្ចឹងទៀតលោកតាយន់ក្រាន់បានស្ដាប់លើអញ្ចឹងឲ្យនឹងគាត់គេបច្ចត្រេកអរជាខ្លាំងរួចហើយក៏បានអរគុណទៅលើស៊ូប៉ៃធានម្ដងទៀតទទួលរូបមន្តថ្នាំនឹងទុករួចហើយក៏បានលាស៊ូប៉ៃធានទៅវិញការមកមើលស៊ូប៉ៃធានជាមួយព្រះនាងនៅវិញនៅពេលនេះព្រះនាងត្រង់បានដឹងហើយថាស៊ូប៉ៃធាននឹងគឺជាគ្រូស្លថ្នាំផ្កាយ3ហើយថាស៊ូប៉ៃធានគេបានធ្វើគាត់ភ្ជាប់អើម្ដងទៀតឯងស៊ូប៉ៃធានគេបានប្រាប់ទៅកាន់ព្រះនាងទៅថាវាគេពិតជាមិនចម្លែងនោះទេដោយសារតែគ្រួសារស៊ូរបស់គេដើមឡើយគឺជាគ្រួសារមួយដែលសម្បូរទៅដោយអ្នកចម្រាញ់ថ្នាំអញ្ចឹងទៅអញ្ចឹងហើយតើគេអាចយល់ដឹងអំពីរូបមន្តថ្នាំបានច្រើនដូច្នេះហើយតើព្រះនាងហៅខ្ញុំមកលើកនេះគឺមានការអ្វីប្រកបណាក៏ដោយសារតែតាក់ទងជាមួយនឹងការផ្លាស់ប្ដូរក្បាច់កូនរវាងវិមានឡានហៅជាមួយនឹងវិមានលិង្គយន្តលើសាយវានប្រកួតចំនួន3ដងប៉ុន្តែលើកនេះគេបន្ថែមនៅការផ្លាស់ប្ដូរក្បាច់កូន2លើកទៀតគឺជាការប្រកួតគ្រប់គ្រងសាទក៏ដូចជាការប្រកួតរីដាំហើយអាពាក្យថារីដាំនឹងក៏ខ្ញុំមិនដឹងថាញ៉ៃមិនសមដែរបបប្រាជាខ្មែរមកថាចង្វាក់ប៉ុន្តែមិនដឹងថាញ៉ៃមិនសមទេចេះតែអានអង់គ្លេសសិនទៅចាំមើលដល់កន្លែងការប្រកួតនេះយ៉ាងនឹងដឹងឯងហើយការប្រកួតរីដាំនឹងគឺជាការប្រកួតអាមាច់វិញដូច្នេះហើយនឹងស៊ូប៉ៃធានគេបានសួរទៅកាន់ប្រនាងតើនៅក្នុងវិមានឡានហៅអត់មានណាគេគឺចេះគ្រប់គ្រងសាទទេមែនហើយវិមាននឹងតាមពិតក៏មិនសមដែរត្រូវហៅថាសាលាបន្ទ្រើតាមពិតចំកាយមកច្រើនដងឯងប៉ុន្តែដឹងថាមិនបាច់នៅតែហៅថ
ាវិមានវិមានដដែលអញ្ចឹងហើយក៏តាមនឹងទៅជួនកាលវិមានជួនកាលសាលានឹងទៅក្រនអញ្ចឹងហើយនឹងព្រះនាងត្រង់ក៏ដូចជារឿងខឹងទៅកាន់វិមានលិង្គយន្តផងដែរក៏ដោយសារតែវិមានលិង្គយន្តគឺប្រកាយក្នុងការគ្រប់គ្រងសត្វពួកគេក៏បានស្នើដាក់បញ្ចូលនៅការប្រកួតគ្រប់គ្រងសត្វមួយទៀតទៀតទៅលើក្អីត្រង់មួយដៃរួចហើយក៏បាននិយាយថាប្រកាសថាពួកគេកំពុងធ្វើយើងលំបាកអីដោយសារតែនៅក្នុងវិមានឡានហៅគឺគ្មានមនុស្សណាម្នាក់ដែលចេះគ្រប់គ្រងសត្វនោះទេសួរទៅជាងក៏បានកើតបន្តិចប្រាប់ទៅកាន់ព្រះនាងថាខ្ញុំគឺមានបេក្ខជនម្នាក់ដែលចេះគ្រប់គ្រងសត្វដូច្នេះហើយនឹងព្រះនាងត្រង់បានសួរទៅកាន់សួរទៅធានយ៉ាងលឿនថាគឺជានរណាសួរទៅធានគេប្រាប់ទៅថានោះគឺជាបងស្រីរបស់គេឈ្មោះថាស៊ូជីងលៀងហើយឲ្យតបងស្រីរបស់គេគឺមានឆន្ទៈក្នុងការប្រកួតច្បាស់ណាស់ថាបងស្រីរបស់គេក៏នឹងអាចឈ្នះក្រោយបានលឿនចឹងហើយនឹងព្រះនាងត្រង់គឺបានងើបមកយ៉ាងលឿនប្រាប់ទៅកាន់សួរទៅធានថាហៅបងស្រីគេមកឲ្យលឿនដើម្បីទៅប្រៃសត្វវិញ្ញាណដោយសារតែព្រះនាងត្រង់ចង់ដឹងថាជីងលៀងគឺមានសមត្ថភាពអ្វីខ្លះសាច់រឿងយើងក៏បានកាលមកដល់ប្រៃសត្វវិញ្ញាណយើងក៏បានឃើញជាមួយសម្លេងសត្វក្រហមយើងក៏បានឃើញជាមួយនឹងបងស្រីស៊ូទៅធានហើយនឹងស៊ូទៅធានមកយើងមើលកាន់បងស្រីស៊ូទៅធានទៅគឺខ្លះមកដល់កន្លែងជួបជុំហើយយើងក៏បានឃើញជាមួយនឹងអបិវូឆឹងហើយនឹងសត្វវិញ្ញាណគេដែលគឺជាសត្វខ្លាអញ្ចឹងទៅវាក៏បានក្រហមចឹងឲ្យបងស្រីរបស់ស៊ូទៅធានគឺបានខ្លាចប៉ុន្តែយ៉ាងណាមិញបងស្រីរបស់ស៊ូទៅធានគឺនៅតែសម្រួលអារម្មណ៍ទៅគោរពទៅលើព្រះចាក៏ដូចជាព្រះនាងដូច្នេះហើយព្រះនាងត្រង់បានសួរទៅកាន់ឈិងលៀងយ៉ាងលឿនថាស៊ូទៅធានគឺបាននិយាយថានាងគឺប្រកាយក្នុងការគ្រប់គ្រងសត្វប៉ុន្តែឈិងលៀងនឹងបានបដិសេធយ៉ាងលឿនក៏ដោយសារតែនាងគឺមិនចេះអំពីវិធីគ្រប់គ្រងសត្វនោះទេព្រះនាងក្រោះនៅបានលឿនចឹងក៏បានងាកទៅមើលស៊ូទៅធានហើយស៊ូទៅធានគឺឆាប់ផ្ដើមបកស្រាយយ៉ាងលឿនថាដោយសារតែបងស្រីគេនឹងគឺមានការផិតភ័យបន្តិចហើយខ្ញុំជឿជាក់ថាបងស្រីរបស់ខ្ញុំនឹងគឺមានជំនាញក្នុងការគ្រប់គ្រងសត្វហើយអាចនិយាយបានថាគឺលេខ1តែម្ដងបងស្រីរបស់ស៊ូទៅធានហាក់បីដូចរៀងចង់ភ័យឯងដោយសារស៊ូទៅធានគឺលើកដង្កើងនាងពេកទាំងដែលភាពពិតជាស្ដាយនាងមិនមែនជាអីតោះទេសោះចាំមើលស៊ូទៅធានគឺរកវិធីសាស្ត្រអ្វីដើម្បីជួយបងស្រីហើយតើស៊ូទៅធានហ៊ានថាចាំប្រកាសណាស់ស៊ូទៅធានគឺមានល្បិចអីមួយឯងដែលលើអញ្ចឹងហើយនឹងអបិវុចឹងគឺបានប្រាប់ទៅកាន់ស៊ូទៅធានកុំអញនិយាយសម្ដីឆ្លោះពេកអួតអំពីសត្វវិញ្ញាណគេដែលគឺជាសត្វចចកខ្ចលមានកម្រិតទី5តើបងស្រីរបស់ឯងគឺអាចទប់ទល់ជាមួយនឹងវាបានដែរឬក៏អត់ដូច្នេះហើយនឹងស៊ូទៅធានគឺបាននិយាយទៅវិញទៅថាកម្រិតទី5មិនវាអន់ពេកឯងបងស្រីរបស់គេគឺអាចជួយឈ្នះសត្វចម្លែកកម្រិតទី7បានយ៉ាងងាយស្រួលបានលើហើយប្រនាងក៏ដូចជាប្រជាគឺបច្ចុប្បន្នការផ្សះផ្អើលហើយប្រជាវិញក៏បាននិយាយផងដែរថាបិសាយកម្រិតទី7នេះគឺអាចសម្លាប់អ្នកចម្បាំងផ្កាយ3គ្រាន់តែវាគឺស្ដោះទឹកមាត់តែប៉ុណ្ណោះដោយឡែកបិវុឆឹងគឺមិនជឿនោះទេថាបងស្រីរបស់ស៊ូទៅធានគឺអាចគ្រប់គ្រងបិសាយកម្រិតទី7បានហើយបើសិនជាគាត់អាចគ្រប់គ្រងបិសាយកម្រិតទី7បានខ្ញុំនឹងនៅឆ្ងាយពីឯងទាំងពីរហើយនឹងមិនចូលជិតជាដាច់ខាតពេញមួយជីវិតនេះស៊ូទៅធានគេបាននិយាយទៅវិញទៅថានេះគឺជាអ្វីដែលឯងគេបាននិយាយនោះទេអញ្ចឹងឲ្យស៊ូទៅធានក៏នឹងឲ្យបងស្រីគេបង្ហាញឲ្យបានឃើញបងស្រីរបស់ស៊ូទៅធាននឹងបានស្ទាក់ស្ទើរដោយសារតែនាងគឺអត់ចេះអីតទៅសោះដូច្នេះហើយនឹងស៊ូទៅធានបានខ្សឹបប្រាប់ទៅកាន់បងស្រីរបស់គេថាបងស្រីរបស់គេគឺនៅចាំខ្សែដៃដែលគេគឺបានឲ្យដែរឬក៏អត់ហើយឲ្យបងស្រីរបស់គេគឺជឿជាក់មកលើគេថាមិនមានបញ្ហាអ្វីកើតឡើងនោះទេហើយនៅពេលនេះស៊ូទៅធានគេបាននិយាយខ្លាំងខ្លាំងវិញម្ដងអញ្ចឹងហើយនៅពេលនេះបងស្រីរបស់គេគឺសារល្បងជាមួយចកខ្យល់លើសិនតមើលគ្រាន់តែបានឃើញវាក្រហមបងស្រីរបស់ស៊ូទៅធានហាក់បីដូចរៀងភ័យខ្លាចប៉ុន្តែយ៉ាងណាមិញគាត់ក៏នៅតែតាំងចិត្តដដែលថានឹងធ្វើវាមុននឹងចាប់ផ្ដើមបងស្រីរបស់ស៊ូទៅធានគឺបានសួរទៅកាន់ពូឆឹងទៅវាចេះខំដែរអត់អបិវូឆឹងគ្រាន់តែបានឮអញ្ចឹងហើយនឹងក៏ហាក់បីដូចរៀងអស់សំណើចជាខ្លាំងប៉ុន្តែបើឯងគឺមិនតន់ដឹងនៅទេរំពេចនោះក៏ស្រាប់តែខ្សែដៃរបស់ស៊ូទៅធានដែលបានឲ្យវាគេបានប្រតិកម្មក៏ដូចជាបានគ្រប់គ្រងទៅលើសត្វចចកនឹងទៀតសោះវាក៏បានហក់ទៅខំដៃអបិវូឆឹងដូចអញ្ចឹងហើយនឹងអបិវូឆឹងដែលត្រូវជាម្ចាស់ចចកនឹងគឺបានប្រើប្រាស់ត្រានៃការគ្រប់គ្រងសត្វវិញ្ញាណទៅវាប្រហារទៅកាន់ចចកនឹងវាខ្ទាតប៉ុន្តែចចកនឹងគឺនៅតែសម្រុកចូលមកខំទៅលើដៃអបិវូឆឹងហើយអបិវូឆឹងក៏បានដួលដូចអញ្ចឹងហើយនឹងអបិវូឆឹងគឺបច្ចុប្បន្នតែម្ដងបានប្រាប់ឲ្យបងស្រីរបស់ស៊ូពេជិនបញ្ជាវាឈប់ចំណាយបងស្រីរបស់ស៊ូពេជិនគឺបានបញ្ជាវាទាំងស្ទាក់ស្ទើរថាឲ្យវាឈប់អញ្ចឹងហើយចចកខ្យល់នឹងវាក៏បានឈប់ពីការវាប្រហារទៅលើម្ចាស់ដើមអបិវូឆឹងនៅពេលហ្នឹងគឺបច្ចុប្បន្នភ័យមែនតែនចំណាយប្រនាងត្រង់បានសួរទៅកាន់ឈិងលៀងតើអាចធ្វើវាបានដោយរបៀបណាចំណាយឈិងលៀងក៏មិនដឹងដែរដោយហេតុតែអញ្ចឹងស៊ូពេជិនគេបានលោកមកថា
បង់ស្រីរបស់គេនឹងគឺពិតជាមានធម៌ពលខ្លាំងហើយដែលឃើញអំពីសមត្ថភាពរបស់ឈិងលៀងហើយនឹងព្រះនាងត្រង់បានដើរមកប្រាប់ទៅកាន់ឈិងលៀងឲ្យសារលបងតបតោជាមួយបិសាចកម្រិតទី7ឈិងលៀងហាក់បីដូចជារើសស្ទាក់ស្ទើរប៉ុន្តែយ៉ាងណាមិញនាងក៏នៅតែយល់ព្រមប៉ុន្តែមុននឹងចូលព្រះនាងត្រង់បានប្រាប់ទៅកាន់ឈិងលៀងផងដែរថានៅក្នុងព្រៃសត្វវិញ្ញាណនឹងគឺមានសត្វវិញ្ញាណកម្រិតទី7ឬក៏ជាបិសាចកម្រិតទី7នឹងចំនួន3ក្បាលដូច្នេះហើយនឹងបងស្រីរបស់ស៊ូបេជិនគឺបានដើរហួសចូលក្នុងដែនដីនៃសត្វវិញ្ញាណស៊ូបេជិនគេបានគិតថាលីងអឺគឺបានប្រើប្រាស់ទ្រព្យសម្បត្តិជាច្រើនដើម្បីចម្រាញ់ចេញអាកងដៃដើម្បីបង្ក្រាបសត្វវិញ្ញាណណាអញ្ចឹងហើយស៊ូបេជិនគេបានជឿជាក់ថាកងដៃនឹងអាចការពារបងស្រីរបស់គេបានបន្ទាប់ពីបងស្រីរបស់ស៊ូបេជិនគេបានដើរហួសពីរបាំងការពារយើងក៏បានឃើញជាមួយនឹងសត្វដែលវាកំពុងតែឈ្មោះសម្ដៅមកកាន់ទីតាំងរបស់ឈៀងលៀងហើយមិនក៏អាចហោះមកឆាបនាងទៀតផងរំពេចយើងក៏បានឃើញជាមួយនឹងសត្វបិសាចកម្រិតទី8ក្បាលបានមកហុំព័ទ្ធនាងហើយនាងក៏បច្ចុប្បន្នប៉ុន្តែសាច់រឿងនៅក្នុងភាគទី54ក៏ត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណឹងហើយជាស្រ័យចំពោះការដូរ channel អីចឹងទៀតទៅដើម្បីជាភាពដូរ channel ញឹកញាប់បន្តិចអីហើយយើងសង្ឃឹមនៅគ្នានេះជាស្រ័យផងណាហើយមានតែប៉ុណ្្នឹងទេជម្រាបលាបាយបាយ